ព្រះត្រៃថ្ងៃមុនគឺបានដល់ លោភៈមូលចិត្តទួងទី7ក៏ដែលសិក្សាអំពីនៅឧបេខាវេទនានៅក្នុងលោភៈមូលហើយជាតដ្ឋេកតៈវេបយុត្តជាសង្ខារិកៈអរជាស្រ័យនៅក្នុងលោភៈមូលញាតិញោមសិក្សានៅក្នុងមនសិការមនសិការៈមនសិការៈនេះនៅក្នុងព្រះអត្ថកថាលោកសំដែងមាន3ក៏ប៉ុន្តែមនសិការៈដែលយើងសិក្សានៅក្នុងចេតសិកនេះគឺបានដល់អារម្មណៈបដិបាទកៈមនសិការញាតិញោមធ្លាប់កត់មកសាយបានហ្នឹងបាទអារម្មណៈបដិបាទកៈមនសិការគឺមនសិការដែលធ្វើឲ្យសម្យុត្តធម៌គឺចិត្តចេតសិកនោះស្ទុះទៅក្នុងអារម្មណ៍ណាហើយអង្គធម៌ណាបានដល់មនសិការចេតសិកអញ្ចឹងញាតិញោមកាលណាប្រសិនបើយើងណាសិក្សាអំពីអារម្មណ៍អារម្មណៈហ្នឹងណាបដិបាទកៈហ្នឹងគឺតែពាក្យអង្គធម៌គឺសំដៅយកមនសិការចេតសិកណាហើយដែលប្រជុំដោយចិត្តនិងចេតសិកហ្នឹងជាសម្យុត្តធម៌ហើយស្ទុះទៅកាន់អារម្មណ៍ណារម្មណ៍ណាគឺអារម្មណ៍ដែលវាប្រកាសណានៅក្នុងណាបញ្ញទ្វេដែលវាប្រកាសទៅហើយចិត្តនិងចិត្តសក្ដិហ្នឹងក៏ណាស្ទុះទៅកាន់អារម្មណ៍ហ្នឹងណាដូចជាការឃើញរូបណាស្ដាប់សំឡេងភុំក្លិនដឹងរសប៉ះពាល់កាយក្ដៅត្រជាក់ណាទន់រឹងកម្រើកញាប់ញើអីហ្នឹងហ្នឹងគឺពាក់ព័ន្ធនឹងអារម្មណ៍ណាណានៅក្នុងមនសិការយើងញោមគ្រាន់តែចាំឈ្មោះវាទៅនៅក្នុងហើយនៅក្នុងមនសិការទាំង3នេះលោកពោលថាស្មើគ្នាលើកឈ្មោះថាទី1វិថីបដិបាតកៈមនសិការគឺមនសិការដែលធ្វើឲ្យវិថីចិត្តកើតតាមបញ្ញទ្វារបានដល់បញ្ញទ្វារវចនចិត្តដែលជាអ្នកធ្វើនទីទទួលអារម្មណ៍ថ្មីចូលមកប៉ះខ្ទប់ទ្វារភ្នែកត្រចៀកច្រមុះអណ្តាតនិងកាយ
ធ្វើឲ្យចក្ខុទ្វារវិថីជាដើមកើតឡើងទៅឈ្មោះថាវិថីបដិបាតកមនសិកាគឺជាអ្នកដឹកនាំចិត្តឲ្យឡើងកាន់វិថីនេះណាអញ្ចឹងមនសិកាទី1ហ្នឹងគឺសំដៅយកការដឹកនាំចិត្តឲ្យឡើងកាន់វិថីវិថីហ្នឹងគឺផ្លូវណាផ្លូវអីគឺផ្លូវណាទី1ណាចក្ខុទ្វារវិថីណាចក្ខុទ្វារវិថីហ្នឹងគឺផ្លូវភ្នែកនន្តោផ្លូវភ្នែកណាផ្លូវភ្នែកណាហើយដល់ពេលត្រជាកសតទ្វារវិថីណាគឺផ្លូវត្រជាកណាចមោះឃានទ្វារវិថីអណ្ដាតជីវហាទ្វារវិថីកាយទ្វារវិថីនេះណាអញ្ចឹងនៅក្នុងវិថីទាំង5នេះណាគឺកាលណាប្រសិនមិនមានមនសិការៈហ្នឹងហើយគឺវាដឹកនាំចិត្តទៅកាន់វិថីមួយមួយហ្នឹងគឺការធ្វើទុកក្នុងចិត្តហ្នឹងនៅក្នុងតែក្នុងទីនេះហ្នឹងលោកឲ្យន័យថាគឺការដឹកនាំចិត្តដោយសេចក្តីថានាំចិត្តនោះស្ទុះទៅកាន់អារម្មណ៍មិនបោះចិត្តទៅកាន់អារម្មណ៍ផ្សេងផ្សេងពីគ្នាហ្នឹងភ្នែករូបារម្មណ៍តិចណាសតិរម្មណ៍ណាដល់ពេលច្រមុះកាន់ធាតខន្ធារម្មណ៍អណ្ដាតរសាររម្មណស៍ារម្មណ៍កាយអដ្ឋពបីតរពម្មីណ៍រម្មណ៍បោះអញ្ចឹងកាលណាប្រសិនបានមនសិការៈហ្នឹងវាណាវាដឹកនាំចិត្តទៅកាន់អារម្មណ៍ណាអារម្មណ៍នោះក៏ប្រកាសកើតឡើងណាទៅតាមទ្វារមួយមួយផ្សេងគ្នាអញ្ចឹងបានលោកហៅឈ្មោះមនសិការៈនិថាជីវិថីបដិបត្តិកមនសិការៈនឹងទី1ណាទី1នេះគឺតែចាំឈ្មោះវាសិនតើព្រោះយើងអត់ទាន់ដល់សិក្សាវិថីទេគំនិតក៏យើងដឹងថានឹងឯងលោកហៅថាជាមនសិការៈមួយដែលអាស្រ័យទ្វារវិថីអូទ្វារវិថីទី2ជាវណបដិបាតកមនសិកាគឺមនសិការៈដែលធ្វើឲ្យជាមនចិត្តណាកាត់ឡើងសោយអារម្មណ៍ណាដោយភាពជាកុសលអកុសលឬកិរិយាជាវណជាវណចិត្តណាតាមធម្មតាបញ្ចទ្វារវិថីឬមโนទ្វារវិថីដែលមានជាវណចិត្តកាត់ឡើងបាននោះព្រោះអាស្រ័យមโนទ្វារវិជ្ជាចិត្តជាហេតុបើមិនមានមโนទ្វារវិជ្ជាចិត្តណាហើយជាវណចិត្តក៏កើតឡើងមិនបានហេតុនោះមโนទ្វារវិជ្ជាចិត្តទៅឈ្មោះថាជាវណបដិបត្តិកមនសិកាណាគឺជាអ្នកដឹកនាំចិត្តឲ្យឡើងកាន់ជាវណបាទអាទី1ដឹកនាំចិត្តឲ្យកាន់វិថីទី2ហ្នឹងគឺដឹកនាំចិត្តឲ្យកាន់ជាវណណាជាវណហ្នឹងគឺវាស្ទុះទៅតាមបញ្ញទ្វារខ្លះមโนទ្វារខ្លះជាកុសលជាអកុសលជាកិរិយាហ្នឹងបានបោអានេះក្នុងលក្ខណៈផ្សេងគ្នាលោកម្ចាស់គ្រូចឹងញ៉ាំមិនទាន់ដល់ទេដល់ពេលណាភាសាខ្លាចណាយល់ច្រឡំចឹងហើយបានទី3នេះទី3អារម្មណៈបដិបាតកមនសិកាគឺមនសិការៈ
ដែលធ្វើឲ្យសាមយុត្តធម៌ចិត្តចិត្តសឹកស្ទុះទៅក្នុងអារម្មណ៍អង្គធម៌បណ្ដោះមនសិការចិត្តសឹកនេះគឺជាមនសិការដែលយើងកំពុងតែសិក្សានៅក្នុងមនសិការចិត្តសឹកបាទចឹងហើយបានជាមនសិការដោយឈ្មោះ3នេះគឺសំដៅយកដោយសាមណាចទ្វេរវិថីដោយសាមណាចនៃជវនៈហើយដោយសាមណាចនៃអារម្មណ៍ណាបាទលោកម្ចាស់គ្រូឲ្យខ្ញុំកណាសុំសួរមួយថាមេរៀនហ្នឹងលោកម្ចាស់គ្រូមាននៅក្នុងមេរៀនអភិធម្មហ្នឹងហើយនៅទំព័រណាទៅខ្ញុំកណា record នៅក្នុងនេះណាកណានេះនៅនេះហ្នឹងគឺថ្មីទេអាត្មាមើលនៅក្នុងព្រះថកថាហ្នឹងអអចត់ាំមាអនាត្មនាៅផ្ក្ញនុើងដល់មេហ្នឹរងៀននេះចឹងហ៎ហ្នឹងឯងចាំអាត្មានៅផ្ញើនៅសេចក្តីហ្នឹងទៅបន្ថែមហ្នឹងតាមតោកណាកណានឹងឯងនៅពេលថ្ងៃមុនយើងសិក្សាគឺនៅក្នុងមនសិការ2ណាគឺយោនិសោមនសិការៈហើយនឹងអអាយយោនិសសោមារនសិការៈអាយសារបាទដល់ពេលក្នុងទីនេះលោកណាសម្ដែងថាមាន3ដោយសារអំណាចទ្វារវិថីដោយសារអំណាចជាវណ្ណៈដោយសារអំណាចអារម្មណ៍ណាមាន3ផ្សេងគ្នាណាចឹងយើងចាប់អារម្មណ៍រឿងទី3សិនណានៅក្នុងណាដែលលោកឲ្យឈ្មោះថាអារម្មណៈបដិបាតិកមនសិកានឹងញាតិញោមធ្លាប់កាត់ហើយណាពីដើមណាមេរៀនដើមនៅពញ្ញុលតពីដើមមកក្នុងលោភៈមូលចិត្តដងទី1ណាអានបងញាតិញោមមើលតារាងសង្ខេបនៅក្នុងតារាងសង្ខេបដែលញាតិញោមមានញាតិញោមបើកមើលហើយណាយើងរំកិលទៅត្រង់ទីប្រមាណញាតិញោមថ្ងៃណាទី8វិញទី8ណាណាទីបងទី8ប៉ុន្តែលោកម្ចាស់គ្រូអត់ទាន់អូនិឃយើាយញតិដចល់វណ្ណតិមិកនៈផងហ្នឹងថាម៉េចចំនួនបងបាក់កណ្ណកៈទី6ប្រកាន់អតកិាយយើងរេណែតើបងកណាកណារៀនហើយប៉ុន្តែនៅក្នុងឧបេក្ខាអូលោកម្ចាស់គ្រូអពេខាអពេខានៅក្នុងទី8មានណែតើមែនបងមិនឃើញមកផ្លិតឃើញដូចជាឃើញអសរចេញមកផ្លិតមិអនូឃបើែញរជាអូយខ្ញុំខំខ្ញុំព្យាយាមណាលតោកាគ្រូតែលបតែមិនឃើញប្រហែលជា3 second បានទៅវិញមកផ្លិតអូស្ដាមិនយឃើណញាណានៅនេះនៅខ្ញុំនៅទតីែព្យា8យមាាមនណាស់មែនប៉ុណ្ណាកណាទី8ទី8ចាក្នុងពុយខានឹងមានដែរមែនប៉ុណ្ណាអញ្ចឹងអាត្មាមកណាក្នុងទី8ហ្នឹងទៅហើយយើងណាសិក្សាបណ្ដាយើងសិក្សាអំពីណាសម្យុត្តធម៌ហ្នឹងបណ្ដាកណាបាទនឹងលោភៈមូលចិត្តដួងទី8ឧបេក្ខាសហគតังតទ្ធិគតៈវេបយុត្តังសសង្ខារិកังលោភៈមូលចិត្តតังលោភៈមូលចិត្តកើតឡើងព្រមដោយឧបេក្ខាវេទនាប្រចាតទ្ធិមានកាលបុលដឹកនាំគឺមិនក្លៀវក្លាដោយខ្លួនឯងអញ្ចឹងវេទនារបស់ណាលោភៈមូលចិត្តឌួងទី8នេះគឺឧបេក្ខាវេទនាហ្នឹងប៉ុណ្ណាណាឧបេក្ខាវេទនា
ហើយតដ្ឋិជាតដ្ឋិកតៈវេបយុត្តប្រាសចារតដ្ឋិណាណាបានន័យថាប្រាសចារអំពីសាសតតដ្ឋិនិងអជេតតដ្ឋិក៏ប៉ុន្តែក្នុងទួងទី8នេះជាសសង្ខារិកៈណាណាមានការបបួលដឹកនាំពីជនដទៃកណ្ណាណាដោយមិនឃ្លាវខ្លាដោយខ្លួនឯងទេណាណាបាទញ្ញោមមើលក្នុងអាទី7នេះគឺយើងបានសិក្សាហើយសព្វចិត្តសាធារណចិត្តសព្វ7នេះគឺបានសិក្សាហើយគឺហើយនៅក្នុងប្រកណ្ណកៈទាំង6នេះគឺយើងវាបៃតេចាញ់មួយអូវាតែបៃតេចាញ់ទេបៃតេហ្នឹងគឺសេចក្តីចិត្តបញ្ចប់ណាពេញចិត្តបានបងឧបេខាពេញចិត្តដែរអត់ទេអត់ទេណាអត់ទេណាអត់សោមនោហើយអត់តោមអត់អូមណងមានអ្វីជាអារម្មណ៍បានបងមានប្រងើយជាអារម្មណ៍មច្ឆតតាឆោតរណនាថាមេណាមានការណជាាកណ្ដាលកណ្ដាលណាណាយើងថាពង្រីក៏បានខ្ញុំថាគឺកណ្ដាលមច្ឆតាអូហើយនៅក្នុងមោចតកៈមានទាំង4ណាមោណហាៈណាមិនដឹងធោអរេកៈមិនខ្ពើមអនត្តតាមិនខ្លាចឧទ្ធចៈមិនស្ងប់ណាអត់ស្ងប់ អត់ស្ងប់នោះគឺមិនស្ងប់ដែរគឺរវើរវាយណាណាតែដងបាទនៅក្នុងលោតិកៈ3កំតៃយើងមាន12ទេគឺវាតថេណាហើយថាក្នុងនេះវាជាតថេកតៈវាប្រយុទ្ធអញ្ចឹងមានតែត្រឹមតែលោភៈជាប់ជំពាក់ក្នុងអារម្មណ៍មានោគឺលើតម្កើងខ្លួនហើយថៃតកៈ2កើតឡើងដោយសារអំណាចអីតសង្ខារិកំណាសសង្ខារិកំគឺថៃតកៈហ្នឹងគឺមានរញរានិងងប់ងុយណាណាដែលហៅថាជិលច្អូសអញ្ចឹងมันអាចសម្រេចក្នុងការងារអីបានទេណាកាលណាបើសិនមានណាពីនឹងមកហើយគឺធ្វើឲ្យចិត្តនិងចេតសិកហ្នឹងគឺរញរាក៏ប៉ុន្តែដោយសារអំណាចណាដោយសារអំណាចនេះសសង្ខារិកៈនឹងឯងទោះបីជារញរាក្តីងប់ងុយក្តីក៏ប៉ុន្តែមានអ្នកដទៃហ្នឹងជាអីបងជាអ្នកដឹកជនាាំណាជាដឹកនាំឬក៏យើងហៅថាជាហេតុណាជាហេតុឬក៏ជាអ្នកដឹកនាំជាប្រធានជាប្រធានណាជានាយកណាពាក្យមានច្រើនណាជានាយកជាប្រធានជាហេតុឬក៏ជាមូលជាមូលណាបានបាទអញ្ចឹងនៅក្នុងទី8នេះមានចេតសិកកើតរួមប្រមាណបានបង20ណា20នៅក្នុងសព្វចិត្តសាធារណចេតសិកសំផល7ប្រកណ្ណកៈ
ប្រមាណ5ប្រាំរៀបតែមួយរៀបរៀបបៃតតិែមួយណាមោចតកៈ4 41ណាណា12បូកនឹង4ប្រមាណ16ដណប់ាប្រមួយ16លោតិកៈវពាីតថេមួយសល់ពី18ថៃតកៈ2អត់ថ្ងៃ20អរតែយ៉ាងនៅក្នុងឌួងចុងក្រោយនេះគឺមានចេតសិកការរួមជាមួយត្រឹមតែ20ទេចឹងពេលខ្លះប្រសិនបើមាននៅអត់ការទេគឺយើងមានត្រឹមតែ19ណាពេលខ្លះវាអត់ការដែរមាននៅការលើកតម្កើងខ្លួនអឺនៅក្នុងអញ្ញសមាណាចតសិក13នេះគឺយើងបានសិក្សាហើយសិក្សាប្រដំកម្មតែកនៅក្នុងទីនេះគឺឧបេក្ខាឧបេក្ខាវិតកៈញាតិញោមយើងមើលពាក្យថាវិតកៈណាវិតកៈមើលនៅក្នុងសៀវភៅមេរៀនរបស់យើងណាវិតកៈចេតសិកក្នុងបកនកៈណាបកនកៈចឹងនៅក្នុងវិតកៈនេះលោកដាក់ថាស្មើសមាសង្កប្បហ្នឹងគឺសំដៅយកកុសលតែម្យ៉ាងហ្នឹងមែនបងសមាសង្កប្បគឺសំដៅយកកុសលវិតកៈណាអង្គធម៌បណ្ដវិតកៈចិត្តសកណាសមាសង្កប្បហ្នឹងណានៅក្នុងថាងគិមៈទាំង8ហ្នឹងលោកគណៈលើកយកមកពញ្ញុលទេបានបើបើសិនមិញញោមឃើញពាក្យថាសម្មាសង្កប្បៈអង្គធម៌របស់វានេះគឺបានដល់វិតកចេតសិកហើយជាផ្នែកកុសលតាមតែក្នុងទីនេះគឺយើងសិក្សានៅក្នុងលោភៈមូលលោភៈមូលចិត្តណាទួងទី8អញ្ចឹងក្នុងទីនេះយើងមិនហៅថាសម្មាសង្កប្បៈទេយើងហៅថាអត់ថាវិតកាមិច្ឆាសង្មិច្ឆាកសបង្ៈកប្បនឹងហើយអូមនិិច្សឆាាមីសង្កបមៈុតនឹងណាកណ្ណដោដោថាជាមិច្ឆាសង្កបៈទៅហើយអង្គធម៌បណ្ដាវិតកៈដដែលណាវិតកៈចិត្តសឹកណាបាទអង្គធម៌នឹងមិនថាណាប្រធានរបស់មិច្ឆាសង្កប្បៈហ្នឹងនៅក្នុងវិតកៈដែរក៏តែគណៈវាដើរតួនាទីក្នុងលោភៈមូលណាមិនព្រោះផ្នែកអកុសលផ្នែកអកុសលនៅក្នុងវិតកៈលោកម្ចាស់កណាសូមបញ្ជាក់បន្តិចលោកម្ចាស់មិនព្រោះមិនមែនសម្មាសង្កប្បៈទេអង្គធម៌វិតកៈនឹងអង្គធម៌វិតកៈគឺមជ្ឈាសង្កប្បៈអញ្ចឹងលោកម្ចាស់មិនកណាស្ដាប់អត់តាន់ទៅនឹងនៅក្នុងទីនេះសម្មាសង្កប្បៈហ្នឹងគឺសំដៅយកកុសលមែនទេណាកណាក៏ប៉ុន្តែដោយសារយើងសិក្សានៅក្នុងលោភៈមូលចិត្តវាជាអកុសលក្នុងទីនេះយើងដូរពាក្យថាសម្មាទៅជាមិច្ឆាអមច្ឆាកបើណាមិនមច្ឆាទេមិច្ឆាមិច្ឆមិាមច្ឆាមិច្មិច្អមបោសរអេមិឆោជើងឆោណាមិច្ឆាអូខេមច្ឆាសង្កបៈមិចមិចបើមិចមិច
ដាក់ស៊ីអ៊ីតនឹងចរជើងឆដាក់ស្អាលោកចាស់ហ្នឹងហើយណាមិនមិច្ឆាសង្កប្បអង្គធោបណ្ឌវិតកៈយតសក្តដែលក៏ប៉ុន្តែគ្រាន់ថាវិតកៈក្នុងទីនេះវាចូលនៅក្នុងអកុសលវិតកៈអឺបអាញ្ចឹងថាសម្មាសង្កប្បៈហ្នឹងអង្គធម៌ក៏វិតកចេតសិកដែរប៉ុន្តទែក៏ផ្នមែិនកដែរកុសលអរគណតនឲ្យលោកចាស់គណៈអបមិនបាទញោមដាក់ចេះទៅដាក់វិតកៈរួចដាក់សញ្ញាព្រួញបាញ់មកវិតកៈរួចហើយដាក់ចុងទី1សម្មាសង្កប្បៈណាសម្មាសង្កប្បៈហើយដាក់កុសលហើយគណៈដាក់ចុងក្រោយមកដាក់ថាមិច្ឆាសង្កប្បៈអកុសលបគាទណៈអូនៅក្នុងសម្បយោគន័យលោកពន្យល់ថាវិតកៈហ្នឹងมันកើតនៅក្នុងបញ្ញទ្វារទេដោយសារថាអាហ្នឹងវាទទួលហើយបានមាននឹកគិតហ្នឹងបានតនឹកគិតហ្នឹងហើយវាមិនកំដររៀននៅក្នុងណាពាក្យប៉ុននៅក្នុងសិក្សាអំពីកិច្ចរបស់ចិត្តហ្នឹងណានៅពេលក្រោយទៅចាំក្រាន់តែក្នុងទីនេះគ្រាន់តែដឹងថាវិតកោហ្នឹងគឺជាឈ្មោះនៃចេតសិកចឹងបានខាងក្រោមនេះលោកបំបត្តិឈ្មោះរបស់ចេតសិកចោលលោកប្រើថាសព្ទមួយគឺវិតកោណាវិតកោហ្នឹងគឺធัวរមែងត្រេះរិះនឹកណាដល់អារម្មណ៍គឺលើកសម្មយុត្តទៅកាន់អារម្មណ៍រហ័តនោះធោនោះឈ្មោះថាវិតកៈហ្នឹងហើយបានន័យថាពាក្យថាត្រេះរិះឬក៏នឹកគិតហ្នឹងគឺសំដៅយកការលើកសម្មយុត្តធោគឺចិត្តនិងចេតសិកហ្នឹងឯងទៅកាន់អារម្មណ៍ហ្នឹងណាចិត្តនិងចេតសិកហ្នឹងទៅកាន់អារម្មណ៍គឺវាខ្លួនវាហ្នឹងហើយនិងចិត្តហ្នឹងណាទៅកាន់អារម្មណ៍អារម្មណ៍ណាអារម្មណ៍ដែលធ្លាប់ជួបប្រទះណាធ្លាប់ជួបប្រទះហើយត្រេះរិះក៏នឹកគិតនៅអារម្មណ៍នោះណាកន្លែងហ្នឹងឯងមិនបានបោះគណៈហ្នឹងហើយហើយជនកាលទៅវាជាអតីតារមណាអារម្មណ៍អតីតជនកាលទៅអនាគតារមណាអារម្មណ៍អនាគតណាពាក្យថាត្រេះរិះនឹកគិតហ្នឹងវាអញ្ចឹងឯងបាទអារម្មណ៍ពីរហ្នឹងណាអារម្មណ៍ពីរហ្នឹងដោយឈ្មោះរបស់កាលណាក្នុងអតីតកាលក្នុងអនាគតកាលក៏ប៉ុន្តែដែលកំពុងតែកើតហ្នឹងវិតកៈហ្នឹងគឺអត់កើតតាមចក្កោទ្វារសតខេណជីវហកាយទេដោយសារអីដោយសារថាការដែលនឹកគិតទៅបានការត្រេះរិះទៅបានការលើកសម្យុត្តធម៌ទៅកាន់អារម្មណ៍បានលោកថាអារម្មណ៍នោះវាបានណាជាត្តរិាស់ចប់ហើយអញ្ចឹងលោកម្ចាស់មិនមែនជាមិនមែនបច្ចុប្បន្នរមណាធម្មាទេអញ្ចឹងឲ្យលោកម្ចាស់មានតែអតីតនិងអនាគតអនាគតគណាអោអញ្ចឹងឧទាហរណ៍នឹកគិតជាងនឹករឿងបច្ចុប្បន្នឬក៏នឹកអតីតបានបាទអតីតនឹកណាតនិងអនាគតអអតីតីតតផងអឬនាក៏នឹកទៅណាអនាគតផងណាដែលមិនទាន់កើតណាកណាមែនទេមែនបងណាកណាហ្នឹងឯង
ឧទាហរណ៍ក៏ប្រើពាក្យថាខ្ញុំកំពុងតែនឹកគិតណាកំពុងតែនឹកមិនកំតែមិននឹកក្នុងអារម្មណ៍បច្ចុប្បន្នទេកណ្ណាគឺថាអារម្មណ៍ដែលធ្លាប់ប៉ះតាមបញ្ញាទ្វារអញ្ចឹងចាំបានលោកថាវិតកៈនេះមិនមែនណាកំពុងតែប្រកាសនៅក្នុងបញ្ញាទ្វារទេអានឹងគឺនៅក្នុងធម្មារម្មណ៍ពិតប្រាកដបាទអានឹងក្នុងធម្មរាមឯងកណ្ណាបាទមកពិតនៅក្នុងធម្មរាមវាប្រពត្តិនៅក្នុងមโนទ្វារណាកណ្ណាបងនេះពាក្យប៉ុនអ្នកចម្រើនឈាន វិតកៈការត្រេះរិះនឹកគិតដល់អារម្មណ៍នឹងពាក្យប៉ុននឹងអ្នកចម្រើនឈានអ្នកដែលចម្រើនចូលឈានក្នុងឈានក្នុងបឋមឈានមានអង្គ5ណាវិតកៈការត្រេះរិះនឹកគិតដល់អារម្មណ៍ណាដោយជាណាទី2វិចារៈការពិចារណាក្នុងអារម្មណ៍បៃបៃតិសេចក្តីត្រេកអររីករាយណាចិត្តកាយចិត្តចិត្តសុខៈសេចក្តីសុខផ្លូវកាយផ្លូវចិត្តឃើញសភើបន្តិចមិញសិលបតីពេញមកផ្លិតឃើញផ្លនូវឹងបាត់ទៅយមស្ដាយដល់ហើយឯកកតាគឺជាធម្មជាតិស្ងប់ទាំងអស់នេះគឺលោកសិក្សាទៅនៅក្នុងឈានទេមិនប៉ុណ្ណាអូទាំង5នេះគឺជាឈ្មោះនៃអង្គឈានក្នុងបឋមឈានមានអង្គ5ហ្នឹងឯងអញ្ចឹងនៅពេលញាតិញោមចម្រើនជាយើងចម្រើនសមាធិចម្រើននៅក្នុងឈានដល់ថ្នាក់ឈានគឺយើងមកសិក្សានៅក្នុងអង្គធម៌ហ្នឹងលោកគ្រាន់តែចាប់ពីហ្នឹងយកមកដាក់នៅក្នុងឈានប៉ុណ្ណឹងដល់ញាតិញោមឃើញអង្គធម៌ទាំងហ្នឹងថានៅក្នុងចេតសិកហ្នឹងព្រមតែលោកពន្យល់មកក្នុងអង្គឈានហ្នឹងអានឹងគ្រាន់តែយើងចាំថាក្នុងបឋមឈានហ្នឹងគឺមានអង្គ5ហ្នឹងបើសិនមកបុគ្គលណាចម្រើនទៅរហូតដល់លះនៅការគិតនៅអារម្មណ៍ណាលែងមានហើយនៅក្នុងការគិតនៅក្នុងអារម្មណ៍ហ្នឹងគឺលះចោលមួយមានត្រឹមវិចារៈបេតិសុខឯកកតាបុគ្គលនោះបាននៅក្នុងទុតិយឈានអញ្ចឹងគិនតលះវិតកកការនឹកគិតនៅអារម្មណ៍ហ្នឹងពួកយើងជាបុត្រជនហើយអ្នកដែលបានឈានលោកយៈឈានណានៅពេលចម្រើនដល់នៅការគិតនៅអារម្មណ៍ហ្នឹងណាក្នុងអារម្មណ៍នៃកម្មដ្ឋានយ៉ាង40ហ្នឹងមែនបងហ្នឹងអារម្មណ៍ណាមួយដែលយើងចម្រើនទៅយើងនៅនឹកគិតក៏ប៉ុន្តែបុគ្គលដែលចម្រើនស្ទឹកជំនាញហើយថាវគ្គស័យស្ទឹកជំនាញនៅក្នុងការចម្រើនកម្មដ្ឋានហើយហ្នឹងនៅពេលលោកអាចលះនៅការគិតនៅក្នុងអារម្មណ៍របស់កម្មដ្ឋានបានហើយលោកត្រឹមតែពិចារណានៅក្នុងអារម្មណ៍របស់កម្មដ្ឋានណាលោកបាននៅក្នុងទុតិយឈានឃើញណាយើងលោកស្ទឹកជំនាញហើយដូចញាតិញោមយើងរៀនសមាធិមុនបងអញ្ចឹងពេនភ្នែនចូលតម្រង់ខ្លួនហ្នឹងឲ្យត្រង់ហើយដងខ្លួនយើងហ្នឹងស្មាយើងដាក់ចុះហើយកុំពង្រឹងខ្លួនមកទៀតទៅបានយើងណាយកចិត្តនឹងទៅដាក់នៅក្នុងអារម្មណ៍នៃកម្មដ្ឋានណាអ្នកខ្លះទៅនៅក្នុងកន្លែងខ្លះលោកពន្យល់ថាយកណាចិត្តយើងដាក់ដំទ្រូង
ហ្នឹងហើយការពិតទៅយើងរិនទៅធ្វើចិត្តរបស់យើងហ្នឹងប្រកបដោយយោនសោមនសិការទៅហើយយោអារម្មណ៍របស់កម្មដ្ឋានហ្នឹងហើយមានសតិមានបញ្ញានៅក្នុងហ្នឹងទៅយើងចម្រើនអាហ្នឹងយើងមុនដំបូងឯងយើងរៀនដល់យើងរាប់1 2 3 4អញ្ចឹងក៏ប៉ុន្តែអ្នកដែលស្ទើរជំនាញហើយលោកលែងគិតរឿងខ្វល់ថាអង្គុយម៉េចដកដង្ហើមម៉េចហ្នឹងត្រូវធ្វើកាយម៉េចលែងគិតឯងណាព្រោះស្ទាត់ហើយក្រិនតែពេនភ្នែនតម្រង់ខ្លួនអាចិត្តនឹងទាញទៅរកកន្លែងស្ងប់តែម្ដងណាក្នុងសេចក្តីស្ងប់នឹងតែម្ដងណាលែងកម្រើកញាប់ញ័រអានេះក្នុងការសិក្សាណាមែនបងណាវាពាក់ព័ន្ធនឹងកាយចម្រើនឈានអញ្ចឹងនៅក្នុងញ្ញញោមទៅរហូតដល់រូបាវយរៈកុសលបានជាងដល់នៅក្នុងកាយចម្រើនឈានណាអាត្មាមិនបានច្រូតកាត់ឲ្យវែងទៅដល់ហ្នឹងទេណាគ្រាន់តែសរុបថានៅក្នុងកាយចម្រើនឈាននេះក៏មានណាអង្គទាំងអស់នេះគឺក្នុងចេតសិកញាតិញោមសម្លឹងមើលតើឃើញនៅក្នុងចេតសិកបាទនៅក្នុងនេះលោកព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងធម្មនាលកាមតថាគតរោគអ្នកឯងឃើញហើយតាមពិតអ្នកឯងនឹងកើតតែពីការត្រេះរិះហើយបានបងញញោមមកក្នុងទំព័រ61ណាណាខាងដើមព្រោះ61អញ្ចឹងក្នុងទីនេះហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គតែដៀលនៅក្នុងកាមលោកម្ចាស់គណៈសូមអធិស្ឋានលោកម្ចាស់សភៅមួយណាលោកម្ចាស់សគភណៈៅបានព្រៀមមេរៀនចិត្តសង្ឃមែនបងមេរៀនចិត្តសឹកក្បាលធំហ្នឹងលោកម្ចាស់អត់ទេព្រោះអានេះយើងធ្លាប់នៅក្នុងតែអាត្មាធ្លាប់បើកជូនញាតិញោមហ្នឹងអញ្ចឹងគបណៈងដឹងសភៅមួយណានៅក្នុងក្រុមមកបងនៅក្នុងយកក Messenger ្រុមអូប្រហែលគណៈអត់បានរៀនពេលនោះអត់ទេអាណែតអូនសភៅចានោះឯងយកមកបងគាត់យកមកស្រុកខ្មែរនោះហ្នឹងតែគម្របមួយណាខ្ញុំអត់ដឹងគម្របមានរូបព្រះអង្គមួយគេដាក់មេរៀនចិត្តសាស្ត្រអូនឯងបើកនឹងទៅមេរៀនចិត្តទៅនឹងទៅមេររៀនៀនចិត្តសាស្ត្រសភៅមេរៀនចិត្តសាស្ត្រដាក់មានរូបព្រះអង្គអញ្ចឹងហ្នឹងដឯូងអចូនឯមងានទៅនឹងឃើញហើយចាំប្រាប់ទំព័របាទប្រាប់នៅក្នុងទំព័រមេរៀនចិត្តសាស្ត្រអភិធម្មសង្គហៈហ្នឹងឯងចម្រើនពរបើកនៅក្នុងពណ៌61ពណ៌លេខ61គណៈនៅក្នុងនេះផ្សេងគ្នាទេព្រោះសភៅដែលយើងរៀនហ្នឹងអាត្មាបរៀនហ្នឹងគឺសភៅគេសង្ខេបហ្នឹងមែនបងណាអូហ្នឹងហើយព្រោះហ្នឹងគេសង្ខេបទេព្រោះអអញ្ចឹចងុះគេហ្វថាាអស់លោកម្ចាស់នឹងគេសង្ខេបទៅលោកម្ចាស់សង្ខេបទេមែនបងអូចឹងបានស្រួលរៀនណាស់បាទសង្ខេបដែលអាត្មាផ្ញើទៅញាតិញោមណាកណាមានតាហ្នឹងហើយមតកែទឃៀើតញរូបដូចគ្នាចំណានពណ៌ហ្នឹងមានរូបប៉ុន្តែរូបនៅក្នុងនេះគេវាមានវែងឡាយ
ណាមានសម្បយោគមានអីច្រើនណាសភៅក្នុងក្បាលធំហ្នឹងមែនបើណាណាក៏ប៉ុន្តែយើងអាចមើលបាននៅក្នុងចំណុចខ្លះអត់មានដូចជាព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងអត់មានទេណាបើអាហ្នឹងគឺគេអ្នកស្រាវជ្រាវក្រោយនៅបន្ថែមឲ្យអយូល់វឲ្យ៉ាយល់ពន្យល់បាទញញុំអាចព្រីនបានញញុំព្រីនចាញ់តើណាព្រីនចាញ់តើហើយមិនចាំបាច់បើកក្នុង screen ញញុំព្រីនទៅហើយឲ្យគេកឹបកងកងទៅញញុំងាយស្រួលណាយើងតាមដានមើលគណៈដាក់ចូលនូវទូបរាបទាយគណៈអត់ដឹងទេលោកចាស់នេះអត់ដឹងចុចមួយណាទៅមួយណាខានរៀនយូរហើយណាខ្ញុំថតឲ្យបងស្រីខ្ញុំថតអត់អីទេហើយថតអត់អីទេបងនឹងអញចាំលើក្រោយចាំថ្ងៃជម្រាបនឹងទៅផបងាទមកពីភ្លើងដាច់ហ្នឹងកុំឲ្យឃើញដាច់អញ្ចឹងព្រះសម្មាសម្ពុទ្ធបានសម្ដែងថារឿងកាមគឺវាកើតឡើងដោយការត្រេះរិះណាចំណងណាមែនទៅណាណាត្រេះរិះនៅអីត្រេះរិះនៅអារម្មណ៍ហ្នឹងឯងបើសិនមកយើងអត់ត្រេះរិះយើងអត់គិតទេអាកាមៈចំណងណាវាអត់កើតទេណាមែនទេមែនទៅមែនណាប្រហែលណាមានណាស់តែយើងនឹកគិតត្រេះរិះវាតើចឹងបានជាព្រះណោក្នុងការណាបប្រតិបត្តិចំពោះមេត្តាក្រាមនេះប៊ូណាអឺនឹងឯងត្រឹមណាត្រឹមតែមើលហើយឃើញចាស់ក៏មិនដែលធ្វើម៉េចកុំពិចារណាណាណែអានឹងកន្លែងហ្នឹងឯងពាក្យណាកន្លែងហ្នឹងចឹងវាសំខាន់ណាកាលណាបើយើងត្រេះរិះនឹកគិតពិចារណាហើយអាកាមហ្នឹងវាកើតឡើងព្រោះធ្វើសេចក្តីពេញចិត្តបាទលោកម្ចាស់គណៈសមការទីកលែងព្រះសម្មាសម្ពុទ្ធត្រាស់សម្ដែងថាមនាលកាមនឹងសម្ដៅលើវិតកចេតសិកនឹងអីលោកម្ចាស់អឺសំដៅយកណាវត្ថុកាមនិងកិលេសកាមអូគណៈទៀនកកំបតកាពាក្យថាតាមពិតអ្នកឯងនឹងកើតពីការត្រេះរិះចង់សំដែងថាប្រសិនបើមានសម្បយុត្តធម៌ទាំងពីរចិត្តនិងចេតសិកទេមានទេការវិតកៈនឹងទេអត់អាកាមនេះវាអត់ទេយ៉ាងហ្នឹងណាបាត់កើតទេមនាលកាមក្នុងទីនេះគឺពុទ្ធលោកចង់សម្ដែងថាវត្ថុកាមនិងកិលេសកាមហ្នឹងបានបងណាហ្នឹងហើយចឹងអ្វីដែលយើងនឹកគិតយើងចូលជំពាក់ត្រេះរិះអ្វីដែលយើងចូលជំពាក់នឹងវាជាកិលេសកាមបានបងនៅកលែងប្រសោតភិកច្រើនព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហាក់បីដូចជាណាធម៌ទាំងអស់ហ្នឹងណាជាសភាវៈមួយដែលមានវិញ្ញាណអញ្ចឹងក៏តែលោកប្រៀបធៀបដើម្បីឲ្យយើងពុទ្ធជនហ្នឹងឲ្យបានដឹងហ្នឹកន្ងលងស្ដាប់កន្លែងហ្នឹងដូចនិយាយទៅប្រាប់ថាមនីលកម្មនិយាយទៅរកអីមួយដល់ពេលកណាមើលទៅរកឃើញអត់ឃើញអីឃើញអាវិតកៈតែនៅតាកដាូចមានវិញ្ញាណដូចលោកម្ចាស់មានសង្ឃនិកាមែនមិនបងព្រោះអាសភាវៈនេះវាកើតអាស្រ័យសម្មយុទ្ធធម៌ដល់ពេលអញ្ចឹងទៅវាហាក់បីដូចជាវារស់រវើកក៏ពេលកាមនោះវាជាអារម្មណ៍វាអត់ដឹងអីទាំងអស់មែនទេមិនបង
អត់ដឹងអីទេក៏ប៉ុន្តែណាស់តែសម្បយុត្តធម៌ហ្នឹងវាត្រេះរិះហើយនឹកទៅលើអារម្មណ៍ហ្នឹងតើដែលវាធ្វើឲ្យកាមនោះវាកើតឡើងហ្នឹងណាអូដូចជាឃើញណាយើងត្រេះរិះនៅរូបអញ្ចឹងទៅរូបស្អាតទៅហ្នឹងណាក៏ធ្វើសេចក្តីពេញចិត្តនៅក្នុងរូបហ្នឹងទៅហ្នឹងហើយអាហ្នឹងឯងថាតែចំណងក្នុងរូបហើយចំណងក្នុងរូបហើយតែពេញចិត្តនៅក្នុងអារម្មណ៍ណាមួយអារម្មណ៍នឹងឯងវាជាកាមកាមៈដែលគេថាចំណងឬក៏ត្រេតអាលណាអូគេថាត្រេតអាលស្រាប់បានហ្នឹងមែនបងកណាកណានេះបើមិនយល់ឆាប់សួរហ្នឹងមែនបងកណាកណាយល់ទៀនបើទៅមុខរហូតទៅបាទអត់យល់បើនឹងលក្ខណៈតិចតកៈរបស់វិតកៈញោមអាចបើកអាសភោថ្មីហ្នឹងពាក់ព័ន្ធនៅក្នុងលក្ខណៈចិត្តចតុកៈហ្នឹងញាតិញោមបើកនៅក្នុងចេតសិកទៅពាក្យថាវិតកៈហ្នឹងឃើញហ្នឹងឃើញអំពីលក្ខណៈតិចតកៈរបស់វិតកៈអត្តភោរូបហើយអធិស្ឋានថ្មញោមនោះអរសភៅមួយនេះម៉ាតិនបានផ្ញើទៅកាន់ញាតិញោមទេបានប៉ុណ្ណឹងណាសភៅមួយនេះញាតិញោមមិនច្បាស់ហ៎មិនច្បាស់ញាតិញោមលក្ខណាតិចតកៈអរណាឃើញលោកចាស់បងនេះសភៅនេះណាណាស់ដាក់អញ្ចឹងទៅវាបញ្ច្រាស់លក្ខណៈតិចតកៈលោកម្ចាស់នឹងដូចមាន file ឯតើលោកម្ចាស់ផ្ញើឬមិនមែនក៏មានដែរមានហ្វាល់ហ្នឹងដែរកណាមានណាកណាកណាដូចរូបដូចគ្នាអើរូបដូចគ្នាណាកណាហើយទី1អារម្មណេចិត្តសាអភិនិរោបណលក្ខណោមានការលើកចិត្តឡើងកាន់អារម្មណ៍ជាលក្ខណៈអញ្ចឹងគ្រឿងសម្គាល់របស់វិតកៈហ្នឹងគឺលើកចិត្តឡើងកាន់អារម្មណ៍ណាបាទបានន័យថាវិតកៈហើយនឹងចិត្តហ្នឹងគឺវាទៅកាន់អារម្មណ៍នេះកណាព្រោះកាន់អារម្មណ៍ណាមួយដែលណាទទួលបានណាហើយនឹងទី1ណាគ្រឿងសម្គាល់របស់វាគឺមានការលើកចិត្តការលើកចិត្តហ្នឹងបានន័យថាវិតកៈហើយនឹងចេតសិកហ្នឹងហើយនឹងចិត្តហ្នឹងគឺវាឆ្ពោះទៅកាន់អារម្មណ៍ហ្នឹងព្រមណាដូចយើងឲ្យថាយើងឡើងចិន្តើអញ្ចឹងណាឧទាហរណ៍អញ្ចឹងណាមានក្នុងនេះទេពាក្យក្រៅថាដូចជាឡើងកាន់អារម្មណ៍ឧទាហរណ៍ថាយើងឡើងកម្មចិន្តើអញ្ចឹង
កំតែក្នុងទីនេះនឹងពាក្យថាអលង្ការនឹងគឺដល់ការគិតនិងការត្រិះរិះបានបងណាឡើងគិតត្រិះរិះវាហាក់បីដូចជាអារម្មណ៍នោះវានៅកន្លែងណាមួយណាគឺនៅក្នុងណាតៃតារម្មណ៍នឹងឯងអញ្ចឹងតែឡើយយើងនឹកគិតបានអារម្មណ៍នោះវាប្រកាសបានព្រោះនោះវាប្រពត្តទៅក្នុងមโนទ្វារណាលក្ខណៈសំគាល់ណាគ្រឿងកម្មមកវាហើយទី2អាហៈអ្នកបរិយាអាអ្នករសោមានការធ្វើចិត្តអោយប៉ះខ្ទប់អារម្មណ៍រឿយរឿយជាកិច្ចអញ្ចឹងការងាររបស់វាហ្នឹងគឺវានាំចិត្តហ្នឹងទៅប៉ះអារម្មណ៍ហ្នឹងប៉ះហើយប៉ះទៀតប៉ះហើយប៉ះទៀតអញ្ចឹងហ្នឹងមែនបងមែនថានឹកគិតហើយនឹកគិតទៀតត្រេះរិះហើយត្រេះរិះទៀតអានេះវាកិច្ចរបស់វាវាធ្វើកិច្ចនឹងដែរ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 បងនឹកម្សាមិនអស់ចិត្តនឹកម្សាទៀតណាត្រេះរិះម្សាហើយមិនចាប់ត្រេះរិះម្សាទៀតរហូតដល់អារម្មណ៍ដែលប៉ះខ្ទប់នឹងវាថ្នាក់ណាចិត្តហើយនឹងចិត្តសឹកនឹងដែលជាសំយុត្តទៅនោះថ្នាក់នៅក្នុងអារម្មណ៍នឹងណាអញ្ចឹងអភិដែលប៉ះខ្ទប់រឿយរឿយនឹងឯងលោកហៅថាជាការងារជាកិច្ចបាទវាទី3អនិយៈបច្ចុប្បឋានោមានការនាំចិត្តទៅក្នុងអារម្មណ៍ជាអាការៈប្រកបអូអានឹងចូលទៅកាន់អារម្មណ៍ហ្នឹងអូវាចូលនៅក្នុងអារម្មណ៍ហ្នឹងវាមិនមែនត្រឹមតែប៉ះរឿយរឿយទេអានឹងគឺនាំចិត្តចូលទៅកាន់អារម្មណ៍ហ្នឹងណាឲ្យប្រកបតបនឹងឲ្យលេងត្រឡប់ហើយលេងប៉ះខ្ទប់រឿយរឿយទៀតហើយគឺចិត្តហ្នឹងវាសុបនៅក្នុងអារម្មណ៍ហ្នឹងអានក្នុងអារម្មណ៍ហ្នឹងអានឹងដូចជាយើងភាសាសាមញ្ញថាដូចញាតិញោមងុយសម្រានហ្នឹងគន្ធដាក់ខ្លួនទៅគឺដល់ក្រេហ្នឹងតែម្ដងណាប្រះខ្លួនសម្រានផឹងអញ្ចឹងទៅអាហ្នឹងគឺសំដែងអំពីអាការៈប្រកបនៃការណាដែលយើងដឹងថាយើងហ្នឹងកំពុងតែសម្រានហ្នឹងហើយអឺដល់ពេលទី1នេះអឺអធិស្ឋានទី2ហ្នឹងគឺតែប៉ះខ្ទប់រឿយរឿយហ្នឹងដោយញាតិញោមកំពុងតែដើរទៅកាន់ទីកន្លែងដែលយើងណាទោះបីងុយមិនក៏ដោយក៏ខំបម្រាស់រនាលទៅហើយហ្នឹងណាបម្រាស់រនាលទៅហើយទៅពេញប្រពើងទៅអាទី2ដល់ពេលអាទី3ហ្នឹងគាត់តែបម្រាស់ខ្លួនផឹងហើយសម្រានលោកហើយសម្ដែងអាការៈប្រកបអាហ្នឹងគឺថាប្រៀបធៀបទៅតែចិត្តណាហើយនឹងចិត្តសឹងហ្នឹងដែលវាណាទៅក្នុងអារម្មណ៍ហើយសម្ដែងឲ្យប្រកបហ្នឹងគឺអញ្ចឹងហើយបងប្អូនវាលេងត្រឡប់មកវិញណាយកនៅធ្វើកិច្ចរបស់វាទៅវារលត់ទៅហ្នឹងបានវាចប់ទី4អបាទវិស័យបតដ្ឋានោមានអារម្មណ៍ក្នុងវិថីជាហេតុចិត្តអារម្មណ៍ក្នុងវិថីវិថីណាខ្លះបានបងវិថីទាំង6ណាទាំង5ណាទាំង5ណាដែលយើងសិក្សាហ្នឹងថាណាអារម្មណ៍ក្នុងវិថីទាំង5ណាគឺយើងមិនចាំបាច់រាប់ដល់មโนទ្វារវិថីនេះដោយសារតែយើងកំពុងតែសិក្សាអំពី
តួអូរបស់វាហ្នឹងកណាកណារបស់វាហ្នឹងអញ្ចឹងបានជាងនឹកគិតថាអារម្មណ៍ណាដែលធ្លាប់ឃើញដោយភ្នែកអារម្មណ៍ណាដែលធ្លាប់ឃើញដោយជាអារម្មណ៍ណាដែលធ្លាប់ឮដោយត្រចៀកអារម្មណ៍ណាដែលធ្លាប់ធំក្លិនដោយច្រមុះអារម្មណ៍ណាដែលធ្លាប់ទទួលរស់ដោយអណ្តាតអារម្មណ៍ណាដែលធ្លាប់ប៉ះពាល់កាយអញ្ចឹងណាកណាអញ្ចឹងហ្នឹងវាដល់ពេលយើងនិយាយពីវិថីគឺចក្ខុទ្វារវិថីសោតទ្វារវិថីអត់ណាធានទ្វារវិថីជីវហាទ្វារវិថីកាយទ្វារវិថីណាដល់ពេលអ្វីដែលយើងកំពុងសិក្សាអំពីចិត្តហ្នឹងគឺមโนទ្វារវិថីណាគំតែយើងនឹកគិតណានឹកគិតអ្វីដែលវាធ្លាប់មានតាមវិថីទាំង5ណាណាដោយផ្លូវ5ផ្សេងគ្នាអញ្ចឹងណាបងប្អូនគេដាក់អីសិត1 2 3 4 5អញ្ចឹងទៅឃើញណាណាដល់ពេលយើងចូលទៅសិត1 1វាមិនអុយមិនដូចគ្នាទេឃើញណាណាទៅផ្លូវផ្សេងគ្នាអញ្ចឹងណាអានេះការប្រៀបធៀបដែលយើងមើលឃើញបងប្អូននេះជាវិថីហ่ะជាផ្លូវហ่ะណាតាមភ្នែកឃើញនៅអីវណ្ណរូបណាណាឧបារម្មណ៍ដល់ពេលតាមតិចៀកឮសំឡេងសំឡេងតាមច្រមុះធំក្លិនបានតាមដាតដឹងរសរសតាមកាយកាប់ប៉ះណពាាល់ក្តៅតិចៀកតែទន់អូរឹងក្រោតក្រៀតកម្រើកញាប់ញ័រណាในផ្លូវកាយអញ្ចឹងនឹងលោកហៅថាលក្ខណាតិចតកៈរបស់វិតកៈហើយមកក្រោមនេះលោកបញ្យលអំពីការត្រេះរិះខុស3ដែលថ្មបញ្យលខាងដើមហ្នឹងថាការត្រេះរិះខុសមាន3ឬក៏អកុសលវិតកៈណាដែលយើងកំពុងតែសិក្សាហ្នឹងគឺអកុសលវិតកៈហ្នឹងហើយគឺត្រូវតាមមេរៀនដែលយើងសិក្សាទី1កាមវិតកៈបានដល់សេចក្តីត្រេះរិះការត្រេះរិះខុសដែលតាក់ទងដោយកាមហ្នឹងហើយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងខាងលើមិញណាណាត្រេះរិះខុសណាក្នុងកាមមូលហេតុបានថាលោកថាត្រេះរិះខុសដោយសារហ្នឹងគឺត្រេះរិះក្នុងកាមដែលពាក្យថាខុសហ្នឹងមិនខុសកាមទេគឺត្រេះរិះខុសនៅក្នុងកុសលអញ្ចឹងបានថាកាមៈហ្នឹងវាធ្វើជាអារម្មណ៍ហ្នឹងដែលធ្វើឲ្យសំយុត្តធម៌ហ្នឹងវាត្រេះរិះហ្នឹងតែពេលត្រេះរិះទៅធ្វើឲ្យវាជាប់ជំពាក់ហ្នឹងដែលយើងសិក្សាអំពីពាក្យថាលោភៈវាចង់បានហ្នឹងវាជាប់ជំពាក់ស្អិតញ៉ាលោកប្រៀបថាដូចជាស្វាជាប់ជោអញ្ចឹងណាអត់វាមិនបានណាចាំតបអត់បានអពេលដូចអ្នកញៀនក្នុងការស្ដាប់អញ្ចឹងហ្នឹងបានបើញៀនក្នុងការស្ដាប់បទចម្រៀងអញ្ចឹងมันបានស្ដាប់ទៅហាក់បីដូចជាមិនបើតើបានស្ដាប់មួយបទពីរបទទៅដូចជាស្វាអញ្ចឹងណាបានបើបានបើអញ្ចឹងអឺដូចអ្នកចូលចិត្តមើលរឿងណាតាម Facebook អញ្ចឹងទៅបើថាបានបើកមើលបន្តិចគឺมันអស់ចិត្តបានបើហ្នឹងហើយតាមឡានក្តីបានអោយតែកលែងដល់កលែងគេពាក់ថា stop ឬក៏ភ្លើងណាភ្លើងក្រហមណាបានទាញទូរស័ព្ទទៅបានមើល Facebook តិចតិចបានបងវាអញ្ចឹងហ្នឹងបានបង
ណាហើយដែលគិតនឹងគឺគិតរឿងអ្វីដែលធ្លាប់ណាធ្លាប់បានណាធ្លាប់បានឃឃើើញញណាកណ្ណាអន្តរតាមបានឃើញអានឹងពាក្យត្រេះរិះហ្នឹងហើយទី2ព្យាបាទវិតកៈបានដល់សេចក្តីត្រេះរិះការត្រេះរិះខុសដែលជាប់ទាក់ទងដោយការព្យាបាទណាព្យាបាទហ្នឹងគឺគំនុំណាអន្តរណាណាគំនុំណាព្យាបាទព្យាបាទហ្នឹងគឺគំនុំអញ្ចឹងអានេះផ្នែកណាទី2បានបងនៅក្នុងលោភៈនៅក្នុងលោភៈហើយអធិស្ឋាននៅក្នុងទោសៈមិនបងព្យាបាទនឹងតោះណាក្នុងទោសៈទេមិនបងមិនលោភៈអញ្ចឹងទី3វិហិង្សាវិតកៈបានដល់សេចក្តីត្រេះរិះការត្រេះរិះខុសដែលតាក់ទងដោយការបៀតបៀនហ្នឹងវិហិង្សាណាបៀតបៀនណានឹងពពីរហ្នឹងគឺជាទោសៈឯងគណដល់ពីនខាងដើមទី1ហ្នឹងគឺលោលោកភៈណាលោភៈអើញាតិញោមអស់មកក្រោមទៅបានឃើញពាក្យថាកាមមានពីរណាកណ្ណាអើញាតិញោមអស់មកឃើញតាមមានណាពីកាមចែកចែងជាពីរគឺវត្ថុកាមនបិានកិដលល់ៈរូបសំឡេងខានរោផតពៈមានអ្វីផ្សេងផ្សេងទៀតណាបងប្អូនណាណាណាដោយអាត្មាធ្លាប់ជម្រាបញាតិញោមដល់យើងសិក្សាពីដើមមកណារបស់របរប្រើប្រាស់របស់មានវិញ្ញាណក្តីมันមានវិញ្ញាណក្តីដែលយើងអាស្រ័យប្រើប្រាស់ហ្នឹងក៏ជាវត្ថុកាមដែរណាកណ្ណាតាពេលនេះអាស្អិតណាស្អិតល្មួតណាកទីណ្ណា2តាកិលេសកម្មបានណដាល់លោភៈចេតសិកណាញាតិញោមមើលនៅក្នុងតារាងនៅមកញាតិញោមឃើញណាឃើញលោភៈឯងលោតិកៈកណ្ណាបើហ្នឹងកិលេសកម្មហ្នឹងគឺលោភៈចេតសិកហ្នឹងឯងផ្នែកអកុសលអីណាញាតិញោមផ្នែកអកុសលហ្នឹងឯងអញ្ចឹងលោភៈចេតសិកហ្នឹងគឺប្រាថ្នាពេញចិត្តរីអក្នុងរូបសំឡេងក្លិនរសផលតពៈណាឃើញទេវាធ្វើសេចក្តីពេញចិត្តធ្វើសេចក្តីប្រាថ្នានៅក្នុងវត្ថុកាមណាដល់ពេលយើងធ្វើសេចក្តីពេញចិត្តរីអប្រាថ្នាហ្នឹងវាទៅជាកិលេសកាមវិញកណ្ណាអូវាទៅអញ្ចឹងវិញណាអឺអានឹងសំណួរយើងគិតថាតើយើងរាល់ថ្ងៃនៅកណ្ដាលវត្ថុកម្មនិងកិលេសកម្មដែរឬអត់នៅពេញតែម្ដងណាអញ្ចឹងនៅពេញណាណាសប្ដាហ៍ថ្ងៃហ្នឹងញាតិញោមក្ដីអាត្មាក្ដីក៏នៅតែពេញចិត្តអ៊ីចឹងព្រោះណាឆាន់យ៉ាងហាន់នៅតែឆ្ងាញ់ហ្នឹងមែនបងឡើងក្រាស់ហ្នឹងហើយមានញាតិញោមសួរថាព្រះអង្គចាំចង្អិនឆ្ងាញ់ឆ្ងាញ់អាហ្នឹងហើយបាទត្រូវនឹកគិតអារស់របស់វាហ្នឹងវាទៅជាកិលេសកម្មហើយបាទនឹកគិតអារស់ញោមសួរមិញសួរថាម៉េចតើអង្គសន្លោសន្លោនឹកឃើញអារស់សន្លោដែលឆាន់ហើយហ្នឹងណាធ្វើសេចក្តីពេញចិត្តហ្នឹងតើ
វាកើតជាកិលេសកាមអីហ្នឹងណាពេលខ្លះទៅណាភាសាលេងមួយញាំទៅនេះបានសម្លនេះភាសាទៀតនឹងឆ្ងាញ់មិនហ្នឹងណាអាហ្នឹងឯងដែលយើងរលឹកវាណាប្រាថ្នាលោភៈហ្នឹងលោភៈចិត្តសាវាកើតមកណាប្រាថ្នាចង់បានទៀតហ្នឹប៉ងុន្ហតើយែគ្រាន់តែញាស់លេងទេលោកម្ចាស់គ្រូអត់អីទេនន្តោគ្រាន់តែដូចថាមានសន្និការអញ្ចឹងទៅញោមលេងអញ្ចឹងណាអត់អីទេគ្រាន់តែលេងហាលេងហ្នឹងឯងធ្វើឲ្យចិត្តរបស់យើងជាប់អំពាក់ហ្នឹងអូអញ្ចឹងបានអតែសួរថាអត់ហ៊ាននិយាយលេងទៀតអញ្ចឹងសុំចាអបាអអណញ្ចឹោងបតានោះតែមិនយើលងេងតើយើងរាល់ថ្ងៃនៅកណ្ដាលវត្ថុកម្មនិងកិលេសកម្មដែរឬអត់ពេញហ្មឃើញងណាណានៅពេញអីអកញ្ំចឹងប៉ាអកាកដែាររហ្មលងេងហ្នឹងណាចឹងសំបចីង់តែទកៅាលរេលងេងហ្នឹងវាក៏វាចូលក្នុងហ្នឹងដែរមូលហេតុអីធ្វើឲ្យចិត្តរបស់យើងវានឹកគិតមែនណាមែនបងមែនមែនហ្នឹងហើយកណាតលោកម្ចាស់គ្រូចុះបើសិនជាញាតិញោមប្រគេនចង្ហាន់អីអីអញ្ចឹងហើយគាត់ក៏មិនសួរមិនមាត់មិនកអញ្ចឹងប្រសងក៏នៅតែជាសុខក៏ឆាន់តាមអធិស្ឋានអញ្ចឹងទៅប៉ុន្តែបើសិនជាញាតិញោមគាត់អត់ដឹងគាត់ធម្មតាគាត់ធ្វើចង្ហាន់ហើយគាត់សប្បាយចិត្តនឹងត្រូវប្រតិរបស់ព្រះសង្ឃណាអញ្ចឹបងាក៏គាត់ខុសហើយព្រះសង្ឃឆ្លើយក៏ខុសទអូចឹងបានថាអធិស្ឋានរបស់វត្ថុជនហ្នឹងប៉ណ្ណឹងឯងបានប្អូនទទួលស្គាល់អញ្ចឹងគឺប៉ណ្ណឹងឯងអូចុះបិញមួយហ្នឹងឯងពោះនៅពេញចឹងមិនបាច់សួរទេបើមិនបាច់សួរអាហ្នឹងញោមញោមណាមិនបាច់សួរញោមញោមហ្នឹងកន្លះហើយទៅបីញោមមិនសួរក៏អាត្មាខ្លួនឯងក៏មិនដឹងនឹងឆ្ងាញ់ណាស់ដែរអញ្ចឹងខុសអាត្មាទៅញោមញោមអត់ខុសហើយមាននៅតែអញ្ចឹងបានអូញោមញោមប្រយ័ត្នមាត់ហើយលើបើតាមពធហ្នឹងគឺសំខាន់ឲ្យយើងសង្កេតចិត្តយើងទៅមានន័យមិនអញ្ចឹងឯលោកម្ចាស់នៅតោអ្វីៗកើតឡើងអាស្រ័យចិត្តអតែចិត្តយ៉ាងម៉េចចេញមកអញ្ចឹងឯងអញ្ចឹងមិនថារៀនសង្កេតហ្នឹងគឺក្នុងសភាពជីវិតរបស់យើងវានៅពេញទាំងអស់ហ្នឹងវាអត់ទាន់បានលះអីទេបានព្រោះគន់ឲ្យយើងសិក្សាយើងដឹងវាប៉ុណ្ណឹងណាអូព្រោះសម្ងៃវត្ថុជន់ដោយមនុស្សមានជំងឺអញ្ចឹងណាបានព្រោះហើយកាន់តែ6ខែម្ដងឲ្យពេទ្យឆែកមើលសុខភាព6ខែម្ដងហើយដឹងរោគហ្នឹងមែនបងណែយើងញាតិញោមក៏អាត្មាក៏យើងសិក្សាហ្នឹងឲ្យដឹងរោគទេស្គាល់ឈ្មោះរោគណែស្គាល់ហ្នឹងហើយបានស្គាល់ហើយក៏យើងចំណាំទុកចំណាំទុកចឹងទៅណពុាតបក្ររិែស័ងទទបាាំងនអស់ក៏ជួបពេទ្យជំនាញទៅគាត់ថាប្រាប់ទៅសមថ្នាំទៅតែម្ដងបាទកណាមិនដងចាំយូរណាកណាអមដងចាំយូរទេនេះកំពុងតែស្រាវជ្រាវរោគមេរោគហើយក៏រងចាំពេទ្យបានក៏ណាហ្នឹងឯងណែប៉និតអីអស់ហើយស្នាមចាំទៅធំវៃឆ្នាំបើចាំវៃឆ្នាំឥឡូវនេះមកពេទ្យរាល់ល្ងាចអូល្ងនាចឹងឡើងមកជួបពេទ្យល្ងាចឡើងមកជួបពេហទ្យហើយើយហើយនឹងកណាកើតរោគអីហើយការរកឯង
អញ្ចឹងហើយបានញញឹមមើលខាងក្រោមតិចមកថាបើពូលដោយបញ្ញត្តិមានទ្រព្យសម្បត្តិដីភរិយាស្វាមីកូននេះហៅថាវត្ថុកាមឃើញហើយមែនបងពេញមងព្រឹងហ្នឹងហើយហើយណាដែលអត់បានមកទ្របឯហ្នឹងដីស្វាមីភរិយាយើងដឹងតែអញ្ចឹងដឹងថាទាំងអស់ហ្នឹងហៅថាវត្ថុកាមចំណងគឺយើងក្នុងភាពជាបុត្រជនហ្នឹងគឺយើងនៅតែអាស្រ័យហ្នឹងហើយព្រះរហន្តក៏លោកនៅអាស្រ័យក៏តែគិតថាលោកមិនជាប់ជំពាក់ចំណងលោកមិនជាប់ជំពាក់ទេណាលោកលះបង់ហើយមិនជាប់ជំពាក់ថានោះជាទ្រព្យដៃភរិយាស្វាមីកូនលោកមិនជាប់ជំពាក់អញ្ចឹងទេព្រោះតែយើងជាបុត្រជនអត់បានទេបាទបងអត់បានហ្នឹងហើយសម្បត្តិតណ្ណជើងមកគូចូលមកថ្វាយអង្គមព្រះទៅវិញបាត់ជ្រាបបាទហ្នឹងឯងក្តៅឆាវណាទំដាក់មិញណាហើយតណ្ណជើងឥឡូវវត្តធម្មជនញាតិយកមកអញ្ជើញមកដាក់មិនបានមើលថែរក្សាគ្រប់ជ្រុងជ្រោយហ្នឹងសំណក់ពីរក្បាលហ្នឹងយកទៅហែកចែកគ្នាអស់ហ្នឹងហើយប្រហែលទេញាតិញោមខ្លះក៏មិនដឹងក៏ខឹងប្រមាថត្មែងណាលួចស្បែកជើងដល់ពេលជំនាបក៏ថាណូពីរនាក់ហ្នឹងយកទៅហើយមិនពតោះាំជួនកាលអត់ហើយទេពាំយកទៅដាក់នៅកន្លែងតពាំមហែកចែកគ្នាទៅឃើញមិនបើហ្នឹងរបស់ដែលយើងប្រើប្រាស់រាល់ថ្ងៃអឧទាហរណ៍ថាកូនយ៉ាងតែចិត្តទីស្រឡាញ់ឬតាណាទៅបៀតបៀនកូនបានទេមែនទេណាហើយក្តៅឆេវអញ្ចឹងអាហ្នឹងចិត្តយើងជាវត្ថុជនសម្បីតែប្រពុតលោកនៅជាបរិស័ទហ្នឹងដែលលោកស្រឡាញ់កូនកំដែននៅពេលចិត្តលេះហើយគេធ្វើបាបកូនចំពោះមកលោកនៅតែទាញធ្រូបម្រុងនឹងបាញ់ដោយសារអីអំណាចនៃណាការស្រឡាញ់ការពេញចិត្តហ្នឹងណាការស្រឡាញ់ពេញចិត្តអនុបង្ហាញឲ្យលោកដឹងដល់អាហ្នឹងវាណាត្រូវលះវាតើអញ្ចឹងបានលោកតម្លាក់ធ្នូវិញណាដល់ពេលយើងមានសេចក្តីត្រេកអរពេញចិត្តដោយអំណាចលោភៈទៅនឹងទ្រព្យសម្បត្តិដីលានកូនព្រះយាស្វាមីសម្លេងនេះហៅថាកិលេសកាមចំណងអញ្ចឹងអាហ្នឹងបញ្ចេញអំពីសេចក្តីត្រេកអរត្រេកអរពេនៅញក្នចុងិត្តរបស់ដែលយើងមានណាពេចញំណចិត្ងតត្រេកអរបានប្រាថ្នាហ្នឹងហើយអានេះវាទីកិលេសហ្នឹងវាកិលេសហ្នឹងមានថាវាស្ថិតវាជាប់ការណាយើងជឿជំពាក់ពេញចិត្តព្រៃអរក្នុងវត្ថុកាមនិងកិលេសកាមនឹងនោះគឺជាភ័យធំណាមែនថាកាលណាប្រសិនមកយើងជាប់ជំពាក់ក្នុងកាមទាំងពីរនេះជាភ័យដ៏ធំនៅក្នុងជីវិតរបស់យើងណាចំណងណាជាភ័យហ្នឹងមែនបងភ័យនេះការភ័បយាត់ក្នុបងសង់ង្សារវដ្តណាចំណងភ័យទៅជួនកាលទៅបែសាអំណាចនឹងទៅធ្លាក់ក្នុងអបាយទៅចំណងអញ្ចឹងវាតែអញ្ចឹងវាអត់ទៀងមែនបងអញ្ចឹងបានថាឥឡូវយើងសិក្សាដឹងហើយក៏ជឹងដឹងថាភាពជាវត្ថុជនហ្នឹងគឺតែងជួបភ័យធំហ្នឹងក្នុងសង្សារវដ្តហ្នឹងឯងញញឹមឃើញប្រសាងលោកក្រុងស្វាងជាពោហ្នឹងមិនទាន់ផុតភ័យទេមែនបង
កណាអត់តន្តេមែនដែរមានរឿងច្រើនក្នុងកសោតនោះមែនបងរឿងច្រើនណាស់រឿងដែលសំខាន់គឺការបដិបត្តិរឿងបដិបត្តិសំខាន់ណាឧទាហរណ៍ថាយើងស្រឡាញ់កូនស្រឡាញ់ចៅប្តីប្រពន្ធស្រឡាញ់ទ្រព្យសម្បត្តិនឹងយើងត្រៀមតែសោយសោកត្រៀមតែការទុកត្រៀមតែយំអោយហើយទៅថ្ងៃណាមួយភ័យនឹងមកដល់យើងហើយណាយើងនឹងអង្គុយសម្រាប់ទឹកភ្នែកយ៉ាងពិតប្រាកដនឹងសោយសោកយ៉ាងពិតប្រាកដកាលណាលោភៈនឹងមានហើយមិនយូរមិនឆាប់ទេកាលណារបស់ទាំងអស់នោះប្រែប្រួលអញ្ចឹងមិនបងនៅពេលដែលរបស់នឹងវាវិបរិតវាប្រែប្រួលអាចចិត្តណានឹងចេតសកនឹងវាចាប់ផ្ដើមធ្វើការរបស់វាឲ្យសោយសោកណាពុទ្ធលោកសម្ដែងនៅខ្លែកថាពេមេត្តាណាពេមេត្តាជាអតិសោកោណាសេចក្ដីសោកកើតឡើងអំពីសេចត្រក្ឡដាីញ់ស្រងត្រឡស្រាញ់ឡាញ់អីណាមកវាសោកនៅពេលណាគឺរបស់នោះនៅពេលដែលរបស់នោះប្រែប្រួលត្រឡាញ់ឧទាហរណ៍ថាយើងមានទូរស័ព្ទថ្មីទិញមកថ្មីណាមិនច្រើនស្រាប់តែមកមានកូនឬក៏ចៅអីទៅចាប់ទូរស័ព្ទនោះវាធ្លាក់ទៅវាបែកអស់ហើយពេលឃើញរបស់នោះវាប្រែប្រួលយ៉ាចិត្តរបស់យើងធ្លាប់ស្រឡាញ់មិនដៃបានបើថាតែស្យរើងឡាញ់រហូតណាមានណាដោយពុកម្ដាយខ្លះនៅក្មេងៗអញ្ចឹងទៅគាត់គាត់ស្ដាយគាត់គាត់យំណែកំសំលុយទិញឡើយបែកតិចអហើយណែបានបើនឹងវាស្អាតអញ្ចឹងបាយដល់ថ្នាក់បាយទេរោមចាស់គ្រួយគ្រាន់តែឆ្កូតអីបន្តិចហ្នឹងមើលមុខឡូនអើមើលមុទខុំឡើទិញឡានផថ្មីងកណាកណាឡានថ្មីឯកូនតន្តិចហ្នឹងមិនទេបងទុំហាក់បទិីញដូចជាដាច់ស្អីដាច់ស្អីមួយក្នុងជីវិតរបស់យើងអញ្ចឹងកណាហើយវិតកាអត់ឈប់ទេអឺមិនវិញអញ្ចឹងហើយសម្រានទៅឃើញកវ៉ាវជិបកណាធ្វើអីក៏នឹកឃើញណាស់នឹងទៅបានសាឡាព្រោះហ្នឹងគឺផ្នែកណាអកុសលណាដែលកំពុងតែសិក្សាហ្នឹងມັນពោនៅក្នុងវិតកាហើយមកក្រោមនេះណាតើយើងរាល់ថ្ងៃមានទេណាអាហ្នឹងគឺតើយើងរាល់ថ្ងៃមានទេយើងញោមបាក់ស្រាប់ណានៅក្នុងមានអាចលះបង់បានដោយនេកម្មអត្តនេដាក់សំណួរហ្នឹងគឺអ្នកឆ្លើយបែកឆ្លើយបាទសួរថាតើយើងរាល់ថ្ងៃអាចលះបានទេអញ្ចឹងអាហ្នឹងស្រួលណាបានបាទកណាព្រោះថាយើងរាល់ថ្ងៃមានទេណាអាហ្នឹងវាបាក់មានតែអូហើយនៅក្នុងក្រោមនេះឧទាហរណ៍ហ្នឹងគឺអាត្មាបានជម្រាបហើយគឺនេះទូរស័ព្ទម៉ូតូហ្នឹងឯងទាំងអស់នេះរហូតដល់និមិត្តធ្មេញច្រមុះអីហ្នឹងស្គាល់មកអស់វាប្រែប្រួល
ក៏នៅក្នុងឧទាហរណ៍មួយក្នុងព្រះវិន័យញាតិញោមមើលក្នុងរឿងប្រវត្តិរបស់សាវិការបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺពាក់ព័ន្ធនឹងនាងភិក្ខុនីជាព្រះអរហន្តីដែលបរោះណាទៅបំពេញណារូបរាងកាយណាណាតែស្រឡាញ់រូបរាងកាយនេះគឺពាក់ព័ន្ធនឹងណាលោភៈចាំហើយមែនបាទទៅពើនីប្រាប់នាងថាម៉េចភ្នែកនាងដូចជាភ្នែកកូនគោណាហើយព្រះនាងដឹងថាបរិនេះត្រូវកាមណាត្រូវកាមឆន្ទៈបានថាកាមឆន្ទៈហ្នឹងគ្រប់សង្កត់ភាសាឃើញនៅរូបហ្នឹងចំណងណាគ្រប់សង្កត់ហើយក៏ព្រះថេរសួរថាតើភ្នែកនេះល្អមែនទេតើល្អមែនតើអ្នកចង់បានទេឬណាចង់បានឬតែចង់បានក៏លូកដៃទាំងពីរហ្នឹងខ្វះភ្នែកចេញមកណាហូរឈាមណាណាហើយបរិនោះក៏លូតជង្គង់ថែមកុំសុំមកទៅណាសូមនេះខ្វះភ្នែកចេញណាដើម្បីជួយមាណពណាអញ្ចឹងនេះដោយសារការណាត្រាស់នេះណាដោយនិមិត្តណាអនុជញ្ញៈណាបានថាអ្វីដែលយើងអាចឃើញបានអ្វីជាគ្រឿងចំណាំហ្នឹងគឺធ្វើឲ្យយើងណាមានការត្រេះរិះណាប៉ះសិនមកមានដប់នោះគាត់មិនចំណាំបានទេគាត់មិនធ្វើការត្រេះរិះពើរនីអំពីភ្នែកហ្នឹងចេះអញ្ចឹងទេបន្តអាហ្នឹងដោយតួនៃសេចក្តីពេញចិត្តណាក្នុងលោភៈហ្នឹងកណ្ណាបងវាកើតនៅក្នុងកាមណាកើតនៅក្នុងកាមណាពើរនីអ្វីដែលគាត់ឃើញណាណាត្រេះរិះអ្វីដែលគាត់ឃើញណានៅក្នុងវិតកៈវាជាកាមវិតកៈលោកម្ចាស់អាសរកាសនៃខមៈហ្នឹងនៃខមៈហ្នឹងគឺណាតន់យល់មានន័យថាម៉េចទៅលោកម្ចាស់នៃខមៈនៃកម្មហ្នឹងគឺចេញចាកាមបានបងកណាអរគុណចេញចាកាមដោយញោមលោកមុនកាន់សិល8ដល់ពេលអើសាស្ត្រាយកាន់សិល5ដល់ពេលលះពេលសិល5មកសិល8មានន័យថាមកកាន់សិល8អញ្ចឹងណាអានេះក៏ជានៃកម្មដែរបានបងណាបានន័យថាយើងបប្រតិបត្តិពីណាធូមកតាំងពេលខ្លះចម្រើនណាទទួលសិល10អញ្ចឹងតានៃវាកាន់តាំងទៅទៀតដែរអានេះក៏ជានៃកម្មណារហូតដល់ពេលខ្លះនៅក្នុងក្រមកោសាវាតាំងតែងពេកចាញ់ពីក្រមកោសាទៅបប្រតិបត្តិធម៌នៃឯងអានេះក៏ជានៃកម្មមួយដែរបានន័យថាចាញ់បុះណាក្នុងតែនេះវាចាញ់បុះព្រោះកម្មតានេកម្មន័យចំហ្នឹងគឺចេញចាកកាមអូចេញចាកកាមអំពើណាដែលយើងធ្វើទៅដើម្បីចេញចាកកាមហ្នឹងហៅថានេកម្មសម្បែងញាតិញោមរស់នៅក្នុងផ្ទះជាមួយគ្នាក៏ពិតមែនកម្មតាយើងមិនដែលត្រេះរិះមិនដែលគិតរឿងហ្នឹងអត់មិនដែលមានកាមវិតកៈយ៉ាងដែលមានបាទស្ដាប់តែធោចម្រើនតែធោនឹកឃើញដល់អានិសង្សរបស់សិលចឹងហ្នឹងមែនបាទកណ្ណាហ្នឹងហើយតែមានចឹងតើក៏នៅក្នុងវិតកៈប៉ុណ្ណឹងហ្នឹងបងណា
ខាងក្រោមសតឧទាហរណ៍ទេមែនបាទឧទាហរណ៍ឲ្យណាបានយល់យ៉ាងជារួមមកថាក្នុងវិតកៈនេះលក្ខណៈរបស់វាគឺនាំសម្បយុត្តធម៌នោះឲ្យឡើងកាន់អារម្មណ៍នឹងទី1ដែលញាតិញោមត្រូវចាំនោះណាជាលក្ខណៈរបស់វាគ្រឿងសម្គាល់មិនបើដល់ពេលកិច្ចរបស់វាគឺធ្វើចិត្តនៅប៉ះតបអារម្មណ៍រឿយរឿយណាជាកិច្ចជាការងារនឹងมันឃ្លាទេណាណាមិនឃ្លាទេគឺធ្វើគិតហើយគិតទៀតត្រេះរិះហើយត្រេះរិះទៀតណាហើយទី3ហ្នឹងគឺណាមានការនាំចិត្តទៅក្នុងអារម្មណ៍ជាអាការៈប្រកបអាហ្នឹងចូលទៅវិញណាលេងប៉ះខ្ទប់រេរៗគឺចូលទៅនៅក្នុងអារម្មណ៍ហើយទី4មានអារម្មណ៍ក្នុងវិថីជាហេតុចិត្តបានន័យថាប្រសិនអត់មានអត់ដែលធ្លាប់ឃើញអត់ដែលធ្លាប់ឮអត់ដែលធ្លាប់ធំក្លិនដឹងរសប៉ះពលកាយទេអាមនោទ្វារវិថីនេះវាត្រេះរិះវាអត់គិតអត់ចាញ់ទេណាដូចអ្នកងឹតភ្នែកពីកំណើតណាណបាាទចឹងកិនមិនអាចណាមានអំណាចក្នុងការត្រេះរិះគិតនៅក្នុងចក្ខុទ្វារវិថីទេអត់ដឹងនៅក្នុងរូបារម្មណ៍ទេដោយសារអីដោយសារតែគិតមិនដែលមិនដែលឃើមញានភ្នែកភ្លឺហ្នឹងហើយចំណែកតិចច្រមុះអណ្តាតកាយដូចគ្នាណាកាលណាប្រសិនបើយើងបាត់បង់ហើយគឺអារម្មណ៍នោះវាអត់កើតទៅតាមក្នុងវិថីនឹងទេណាបើសិនមាននៅមានគឺវាមានអំណាចណាក្នុងការគិតការពិចារណាណាការគិតការត្រេះរិះទៅបានក៏នឹងហើយអានឹងគឺជាហេតុចិត្តណាបើសិនបានមាននឹងទេក៏វិតកៈនឹងវាកើតអត់បានដែរណាបងចាប់បានខ្លះមែនប្រញ៉ញញុំណាចាប់បានណាបានប្រកណាកណាចាប់បានបាទដល់ពេលដៃខ្លៃណាក្នុងអកុសលនឹងគឺកាមវិតកៈណាអត្តកម្មវិតកៈញ៉ាញ់ញោមចាំថាក្នុងអកុសលវិតកៈមាន3ក៏ប៉ុន្តែយើងសិក្សាក្នុងលោភៈគឺកាមវិតកៈណាណាអកម្មវិតកៈអឺចឹងក្នុងពេលរាត្រីនេះអាត្មាភាពណាប៉ុណ្ណឹងហើយសប្តាហ៍ក្រោយបាទមកមានសំណួរណាហើយពីណាសំណួរនឹងឯលចោំកណមុចច្ឆាកណាសូមឱកាសបន្តិចបលោកមច្ឆាបងកាន់ទអៅើបិពង្រៀនថ្ងៃសៅរ៍សមាធិម៉ោង7ដល់ម៉ោង8ហ្នឹងចង់និយាយថារៀនហ្នឹងមានសភៅរៀនឬក៏យ៉ាងម៉េចលោកមច្ឆាឬក៏មានលោកមច្ឆាមានហ្វាលមកអញ្ចឹងផ្ញើមកឲ្យបើកមើលដូចចេតសិកអញ្ចឹងដែរយ៉ាងម៉េចលោកមច្ឆាក៏មានសភៅយ៉ាងមកផ្ញើចូលក្នុងក្រុមមែនបងចាំមើលមានហ្វាលទេលោកមច្ឆាមានហ្វាលទកេ៏មានហ្វាលមានហ្វាលមែនបងមានហ្វាលអ្នកហ្វាលស្រួលជាងលោកម្ចាស់ក៏បងហ្នឹងឯងចាំមកផ្ញើតាមហ្វាលទៅគណៈអរគុណច្រើនបងមែនបងចាំទៅយ៉ាងថ្ងបៃងសៅរ៍គឺតចឹងទៅនេះលោកម្ចាស់យានមានអសរចឹងទៅគេថាលះចាប់បានមែនបងចាស់បយលនឹងមើលចឹងទៅថាងាយស្រួលក្នុងផ្នែកផ្លូវចិត្តនឹងគេថាលះចាប់បានបាទអរគុណណាដូច
xây là về tây nó gần hai lái gần trăm mà nè nè thà tới gần hai lái tới trăm luôn gần à. Thì nhận nhau miền chẳng tới nhận nhau ai bạc được nào nít nột nó hai miền hai lái đã nhận nhau ai Miền tới này chạy tới miền bờ kì nhắc đã đã bờ tới trăm năm hay miền thạch tiền nhưng nào nó miền ad thạch tiền nhận nhôm trịch sẽ đam màu sẽ đam tốt khi bị ad thạch tới nhận nhôm nó xe bàn rồi xe bàn nó lơ nắng nhận nhôm trong mơ tốt hay nhận nhôm trịch lơ tốt vì tranh của mình nên đôi dừng nô đó mình tôi ad thạch á nên mà phía miền bản năng nó về là trái này hay អាត្មាភាពនឹងផ្ញើសពើចូលក្នុងក្រុមមិនប៉ុណ្ណានឹងហើយក៏នរត្រីនេះដោយការសិក្សានៅក្នុងព្រះអភិធម្មក្នុងលោភៈមូលចិត្តដួងទី8ណាដោយសំណាចនៃមហាកុសលជាធម្មទាននេះសម្បានជាធម្មរតនៈនៅប្រសាទពងពោះកើតមាននៅក្នុងដួងចិត្តរបស់ញាតិញោមប្រុសស្រីគ្រប់គ្នាដើម្បីបានជាបច្ច័យរួចចាននូវសេចក្តីទុក្ខក្នុងបច្ចុប្បន្នតប្រាក់លោកសូមត្រៃអរអនុមោទនេសអាធុសាធុសាធុទុក្ខបតាចនេទុក្ខភយាាបតាចនេភយាកសោោបតាចនេសនោิកสัางហฆោาទុសាตัสเปสังเปเปปเปาตเนนาวสมอ้ายพระพุทธสังสนารงเรื่องจำรานសូមអោយព្រះពុទ្ធសាសនាផ្សสាายទូายទៅពេញសไปកលสัលตោកសូមสអัตោយលวោក์ទាំมงูមូលបានប្រลកបដោยសន្តិัภงาพเปព្រះសรัะจสจังมุเชีนยีงสัไมม่พุสทธัมตรงตรังทานาเทนันสเตันตสิันปเตรังปสุรังขัสุงขังពុំមពាុនំសេចមក្ាតនីសេចសក្តោីកដសំរីង្ក្រឃៃអំពីសេចក្តីសេចសុក្តខីស្ងប់ស្ហងើប់យសូមអនុមោទនាសាធុសាធុសា